ឈឺហ៎ ហ្នឹងចុក តែឡើងភ្នែកឡើងអីដឹងទេ អស់ទាំងអស់ហ្នឹង ដឹងទាំងអស់តែបើពេលដែលវាឆក់ដូចឆក់ខ្សែភ្លើងនោះវាឆក់ម្ដុំណាថ្ពាល់ហ៎ មួយខ្សែទៅខ្សែលូ មួយខ្សែហ្នឹងចាតែតើយើងប៉ះហើយបើអត់ប៉ះអត់អីទេណា ហ្នឹងហើយ បើបងគេងផ្អៀងមកខាងនឹងអត់បានទេ បានអត់បានទេហើយយើងនិយាយក៏ឈឺដែរ និយាយផឹងនិយាយក៏ឈឺដែរ ហ្នឹង ពេលផឹងនិយាយវាឈឺវាណែនឬក៏មិនវា ទី ទាញ ខ្ញាល់ខ្ញាល់យកមក វាខ្ញាច់ខ្ញាច់វាទៅធាក់ទៅសៃយើងហ្មង ហ្នឹង ប៉ុន្តែភ្នែកអីអត់ប្របាក់អីទេណា អត់អីទេគេនិយាយធម្មតា អញ្ចឹងវាគ្រាន់តែនៅឆក់នៅក្រោយថ្ពាល់ហ្នឹងទេ ហ្នឹងហើយ បងកុំទាន់ទៅពីអីទៀតរបស់ហឹងអីកុំទាន់ប្រឹងទៀតណា ហ្នឹងហើយ ព្រោះអីយើងទៅពីប្រឹងទៅពីទៅវាធ្វើទុកអត់ស្រួលតាមក្រុមតិចនេះអត់អីទេ អត់អីទេតែថ្ពាល់ហ្នឹង អញ្ចឹងធ្វើទុកតែធំថ្ពាល់ហ្នឹង ហ្នឹង តែពេលចាក់អញ្ចឹងទៅដឹងដឹង ឈឺទាំងអស់ ដឹងឈឺទាំងអស់ហ្មង ហ្នឹងហើយ។